មកមួយមកមួយដាច់មួយលបងដាច់មួយខ្ញុំសេរីចាំងក្រោយគេឲ្យមួយទៀតលបងឯងចាំតែនេត្រីយកឡតទៅបានហើយនៅណាអាម៉ុនចឹងហើយអត់ហ៊ានចូលស្មៅទេឲ្យពាក់ទាំងវាញទៀតវាញក៏ចេញមិនទាន់ដែរអាឡៃទៅតបខមមិននៅក្នុងផេកមួយផ្លេតចូលមកវិញគេចេញចោលអស់លេងយើងក៏លេងបានតកាក់ឡែនដូចរាល់ដងហើយមិនអីទេយើងរកស្តេកតាមតាណាទៅហើយឡែនយើងឯហ្នឹងប៉ះជាមួយរ៉ូប៊ីនិយាយពីយប៉ិនឹងកវីកវត្តអូពិបាកណាស់គាត់ហ្នឹងមកកត្រាក់មកកត្រាក់គាត់ហ្នឹងឡើងឈាមហើយយើងតបាន3បានយើងឡើងឈាមសដែរអញ្ចឹងមិនអីទេយើងអាចលេងជាមួយគាត់បានតេះតេះជាមួយគាត់សិនតែយើងនេះចង់យ៉ាប់របស់គាត់ដែរហ្នឹងណាបានអាកាដៀវមួយហ្នឹងកវីកវត្តនោះចាំមើលតានតិចទៀតហ្នឹងតាមម៉ាកបាក់កាដៀវនេះតិចហើយគាត់បានឈ្នះឡែនយើងបានតិចហ្នឹងនិយាយពី recall នេះអ្នកទាំងអស់គ្នាចាំមើលគាត់ recall ហ៎ខ្ញុំចូលចិត្តណាស់ហើយអាសัตว์នេះអ្នកទាំងអស់គ្នាបើយើងអាចយកបានយើងយកមិនហើយមិនហើយនោះនោះរៀងត្រុតឯងកវីកវត្តទៀតមកអីយ៉ាចេះរត់ដែរ level ប៉ុនប៉ុណ្ណឹងរត់របស់ខ្ញុំឲ្យទ្រាំតែ late game ទៀតមិនទៅរួចមួយខ្ញុំយើងមាន flick យើងគិតទៅដាក់គាត់តែពីរដឹងតែទៅហើយឯមានណាអ្នកទាំងអស់គ្នាអើយគេឡើងមកទាំងតែងទាំង jungle គេទៀតបត់ទាំងកអស់ទាំង flick យ៉ាថែម emoji ទៀតណាចេញពីបត់កមកយើងគិតថាទៅស្រង់ដើមហោះដល់ពាក់កណ្ដាលផ្លូវឃើញការគូមិនបាច់ទៅណាទេហើយយើងក៏តាមតេស្តតេស្តគាត់មកដោយសារគាត់នឹងអស់ skill លីងហើយប៉ែប៉ែប៉ែខ្ញុំយកតែ kill ទេណាណូវេរីមាននាមខ្ញុំទុកឲ្យយើងនៅតែប្រឹងរោ steak អញ្ចឹងមានកន្លែងណាច្រឡោប្រហោងយើងសៀតយើងទៅណាដោយសារសេដ្ឋកិច្ចទាំង steak ទាំងអីហ្នឹងយើងវារៀងរោគរាក់ដែរនឹងសិតជាឱកាសយើងហើយប្រមូលបានប្រមូលទៅយើងកុំទុកស្អីក៏ដោយឲ្យតែបាន steak កុំខ្ជិលលេង hero ម៉ាក់តែខ្ជិលរោ steak គឺចប់ហើយមើល map ទៅក៏ឃើញគេប៉ះគ្នាដែរប៉ុន្តែយើងនឹងធ្វើឲ្យអត់ទាន់ចេញទេដោយសារយើងនៅមានកម្រិតទ្រាំសិនទៅអ្នកទាំងអស់គ្នាតិចទៀតខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាឃើញថា hero ម៉ាក់នឹងវាខ្លាំងប៉ុណ្ណាខ្ញុំចាញ់ទៅហើយប៉ះអាណាវាយអាហ្នឹងប៉ះអាណាវាយអាហ្នឹងមកលបងអាមុនតើត្រៀមខ្លួនហើយឬនៅយេកាគូកុំតែខ្ញុំលោឈាមឯកាគូកុំអីហ្នឹងខ្ញុំកុំដល់កាគូឯងលេងបាត់ទៅហើយឥឡូវដល់កញ្ញារូប៊ីម្ដងយើងឃើញចាំងក្រនៅចិត្តហ្នឹងយើងដាក់មកអត្រាមកអត្រាទៅដើម្បីឲ្យគ្នាយើងមកជួយម៉ាក់អឺអត់ទាន់អីឯងចាំមើលពីរមុនហ្នឹងគៀបធ្វើស៊ីខ្ញុំឥឡូវខ្ញុំគៀបធ្វើស៊ីវិញមិនដែរមានអារម្មណ៍បែបណាហាងគឺរូប៊ីទេតែគេចូលស្មៅមកមាននាមនេះអីណាអត់បានខៀលអញ្ចឹងធ្វើឲ្យយើងក្តៅចិត្តអញ្ចឹងយើងបើកអាទីនៅឯណាក៏ទៅដែរតែប៉ុណ្្នេះហើយមើលចិត្តជាមួយរូប៊ីមិញហើយហ្នឹង Granger នេះមិនបង្កត់ហ៊ាន solo បាត់ជាមើងងាយ Hero ម៉ាក់យើងហេ flick ហេបាក់ចាំខ្ទេចយើង clear mid man ប៉ុន្តែ jungle គេមុនហ្នឹងទៅមិនកើតមកទេអញ្ចឹងគេទៅមិនដើរដល់ red ទេចេះយើងលោបលោបទៅដល់អាគៀកគេចាំយើងបើក ulti ហោះទៅរកគេតែម្ដងប្រឹងរត់ទៅអីមានពីណាជួយ អត់វាយទេ ម៉ាត់អឆឹងនាទីទី10ទៅហើយយើងចាំធ្វើស៊ីគេទៅបានហើយហើយអឹមអឹមហ្នឹងនៅម្នាក់ឯងហ្នឹងប្រុងរត់ទៅណាស្មានតែរួចខ្លួនហើយអឹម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 ឯង recall ទៅផ្ទះឲ្យលឿនបន្តិចបត់ករបស់គេឥឡូវហើយងើបពីបត់កមកវិញអ្នកទៅសល់ឈាមក្រោម80%ឲ្យរួចខ្លួនទេលើកលេងតតែងអញ្ចឹងហើយលបងអាលមុនឯងនេះពេលដែលខ្ញុំបត់កធ្វើបាបគ្នាខ្ញុំណាស់ហេខ្ញុំឲ្យបំបាំងខ្លួនបំបាំងកាយហើយការគូឯងហ្នឹងខ្ញុំចាប់ឥឡូវហើយការគូអ្នកទាំងអស់គ្នាចាំមើលកន្លែងនេះ Granger នេះចាប់ដើមមកញើតញើតយើងហើយអត់ហ៊ានចូលស្មៅទេឲ្យពាក់ទាំងវាញទៀតវាញក៏ចេញមិនទាន់ដែរ ចាំវាយមនុស្សកន្លែងលត់នេះចាំវាយមនុស្សកន្លែងលត់ អត់អីទេលបងអារឿងចាំវាយគេនឹងទុកឲ្យខ្ញុំមកមួយមកមួយដាច់មួយលបងដាច់មួយចាំខ្ញុំសេរីចាំងក្រោយគេឲ្យមួយទៀតលបងឯងចាំតែនេត្រីយកឡតទៅបានហើយនៅណាអាម៉ុន អឺ អូចប់បាត់ហើយអឺហ្នឹងស្មើអត់ឡតបាត់ហើយអឺហ្នឹងអាយើងនេះខំលះបង់គ្រប់យ៉ាងអស់ហើយហ្នឹងចេញពីបត់កមកយើងខ្លាញ់ Granger នេះណាមិញវាញវាញឲ្យនៅ flick ទៀតមិនបាច់ប្រាប់ទេលបងអើយដឹងតែថយហើយនៅបត់កទៀតឥឡូវហ្នឹងលបង Granger ឯងនេះវាញក៏អស់ flick ក៏អស់ចាំមើលលបងឯងយកស្អីមកទប់ hero ម៉ាក់ខ្ញុំទៀតអំធ្វើស៊ីអាមុនទៀតអាមុនហ្នឹងងើបពីបត់កមកទៅនឹងមកដល់រ៉េតអញ្ចឹងហើយអាមុនឯងហ្នឹងកុំចង់រត់រត់មិនរួចទេយើងក៏បានពាក្យសរសើរដែរ អេមកផុត ឥឡូវហ្នឹងយើងដល់វគ្គទូទាត់លាត់សើជាមួយនឹងរ៉ូប៊ីហើយរ៉ូប៊ី recall ណាកន្លែងហ្នឹងយើងរវល់ទៅមើលតើមាន hero ណាពាក់ counter យើងខ្លះអត់ដឹងថាការគូនេះមកតាំងពីកាលបាក់ចាំខ្ទេច វាយលត់ វាយឡតទេដែរអារឿងឡតមុនហ្នឹងខ្ញុំចង់បាក់ឯណាហើយលបងគោខាងគេនេះនិយាយពីអារឿងបើកមុខហ្នឹងមើលនឹងគ្នាចាត់ អាលបងនឹងមើលអស់ប្រមាណទៅតាមតែតាមនីតិប៉ិនប៉ិនឲ្យលេងស្គាល់តែងស្គាល់អីអស់ហើយអីរត់មិនយ៉ាងបើកមុខទៀតមិនហើយស្ដាយក្រោយបានគេមិនវាយហ្នឹងគិតតែរឿងឡតហ្នឹងលបងឯងមើលអំយើង